នមស្ការប្រកណាំចាស់គ្រូព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់នេះគឺជាសកម្មភាពដែលជាងរៀបចំណាឈូសឆាយផ្លូវឈូសឆាយដីនៅតាមផ្លូវចូលមកកាន់មជ្ឈមណ្ឌលវិបស្សនាធុរៈសារណីពោធិរាជដែលកំពុងតែរៀបចំផ្លូវដែលគម្រោងគឺបានរៀបចំបដាហើយដូច្នេះញោមញាតិពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាដែលបានចូលរួមជាមួយអាត្មាភាពនៅក្នុងកម្មវិធីបុណ្យផ្កាប្រាក់កាលពីលើកមុនឥឡូវក៏បានរៀបចំទុកដាក់បច្ច័យក្នុងការរៀបចំជួឆាយនៅទីធ្លាមជ្ឈមណ្ឌលឧបាសនាក៏ដូចជាតាមបណ្ដាផ្លូវដែលមើលទៅរៀងចង្អៀតហើយណាមួយក៏មិនបានស្អាតល្អនៅក៏នឹងណាឲ្យគេជួឆាយរៀបចំហើយរៀបចំព្រះឲ្យមានសោភ័ណភាពស្អាតល្អយកទៅទុកដាក់សិនដើម្បីធ្វើផ្លូវហើយក៏នឹងរៀបចំរូបសំណាក់ព្រះពុទ្ធបដិមានិមន្តបិណ្ឌបាតតាមដងផ្លូវនឹងសូមចូលរួមជ្រះថ្លាអនុមោទនា